សូមស្វាគមន៍មកកាន់ Channel មុំសៀសាជាថ្មីនៅក្នុងវីដេអូនេះខ្ញុំនឹងប្រាប់អ្នកពីវិធីធ្វើឲ្យក្លៀកសបំបត្តិក្លិនដោយប្រើថ្នាំដោះធ្មេញនិងម្សៅសូដាប្រសិនបើអ្នកចង់បានរូបមន្តដែលងាយនិងមានប្រសិទ្ធភាពខ្ពស់សម្រាប់ធ្វើឲ្យក្លៀកសអញ្ចឹងសូមទស្សនាវីដេអូនេះរហូតដល់ចប់ក្លៀកខ្មៅគឺបណ្ដាលមកពីកោសិកាស្បែកងាប់ប្រមល់ផ្ដុំរយៈពេលយូរវាមិនត្រឹមតែធ្វើឲ្យក្លៀកខ្មៅប៉ុណ្ណោះទេថែមទាំងធ្វើឲ្យស្ទះរញើសទៀតផងធ្វើឲ្យស្បែកមិនអាចដកដង្ហើមបានចំណុចសំខាន់គឺត្រូវជំរុះកោសិកាស្បែកដែលងាប់ទាំងនេះចេញពីស្បែករបស់អ្នកខាងក្រោមនេះគឺជាវិធីលាយម្សៅសូដានិងថ្នាំដោះធ្មេញសម្រាប់ផ្ដល់ពន្លឺចែងចាំងដល់ស្បែកចំពោះរូបមន្តនេះអ្នកត្រូវការថ្នាំដោះធ្មេញពណ៌សបន្ទាប់មកអ្នកត្រូវការម្សៅសូដានិងចុងក្រោយអ្នកត្រូវការក្រូចឆ្មាដំបូងអ្នកត្រូវដាក់ម្សៅសូដា1ស្លាបព្រាកាហ្វេបន្ទាប់មកទៀតអ្នកត្រូវបន្ថែមថ្នាំដោះធ្មេញពណ៌ស1ស្លាបព្រាកាហ្វេលាយគ្រឿងផ្សំទាំងពីរបញ្ចូលគ្នាបន្ទាប់ពីលាយសព្វល្អហើយយកល្បាយនេះមកលាបក្លៀកទាំងសងខាងរបស់អ្នកបន្ទាប់ពីលាបរួចរាល់ហើយសូមយកក្រូចឆ្មាមួយចំណិតមកត្រដោះថ្នមនៅលើស្បែកក្លៀករបស់អ្នករយៈពេល5នាទីថ្នាំដោះធ្មេញមានលក្ខណៈសម្បត្តិជួយផ្ដល់ពន្លឺដល់ស្បែកដែលធ្វើឲ្យស្បែកខ្មៅទៅជាសយ៉ាងឆាប់រហ័សយ៉ាងណាមិញអ្នកត្រូវប្រាកដថាប្រើថ្នាំដោះធ្មេញពណ៌សព្រោះសារជាតិពណ៌ឬចែលដែលមានសារធាតុគីមីអាចធ្វើឲ្យស្បែករបស់អ្នកប្រតិកម្មដូច្នេះអ្វីដែលអ្នកត្រូវការគឺថ្នាំដោះធ្មេញពណ៌សក្រូចឆ្មាមានជាតិអាស៊ីតខ្ពស់និងកម្ចាត់កោសិកាដែលងាប់ការរួមផ្សំរវាងម្សៅសូដានិងថ្នាំដោះធ្មេញក៏ជួយជំរុះកោសិកានិងបំបត្តិស្បែកដែលខ្មៅផងដែរការប្រើរូបមន្តនេះនឹងធ្វើឲ្យស្បែកក្លៀករបស់អ្នកទន់ភ្លឺថ្លានិងសជាងមុនភ្លាមនិងជួយបំបត្តិក្លិនបានយ៉ាងមានប្រសិទ្ធភាពបន្ទាប់ពីត្រដោះរួចរាល់ហើយសូមលាងសម្អាតចេញដោយទឹកត្រជាក់និងជូតឲ្យស្ងួតសូមអនុវត្តយ៉ាងហោចណាស់ឲ្យបាន7ថ្ងៃជាប់គ្នាដើម្បីទទួលបានលទ្ធផលឆាប់ខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកកុំភ្លេចចុច like និងចែករំលែកវីដេអូនេះទៅកាន់មិត្តភ័ក្តិរបស់អ្នកសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងគន្លឹះបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំសូមជួបតែសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត